ស់រយៈពេលជិត1សប្តាហ៍ទៅហើយពលគឺតាំងពីថ្ងៃសៅរ៍សប្តាហ៍មុនមកម្ល៉េះដែលក្មេងៗក្រុមបាល់ទាត់ចំនួន12នាក់រួមទាំងគ្រូបង្វឹករបស់ពួកគេម្នាក់ទៀតបានបាត់ខ្លួនយ៉ាងអាកំបាំងនៅក្នុងរូងភ្នំថាមលួងខេត្តឈៀងរៃប្រទេសថៃខណៈមកទល់ពេលនេះក្រុមភ្នាក់ងារជួយសង្គ្រោះជាច្រើនបានខិតខំរុករកយ៉ាងស្រស្រាក់ស្រស្រាំទាំងថ្ងៃទាំងយប់ប៉ុន្តែនៅពុំទាន់បានរកឃើញឬទទួលបានតម្រុយណាមួយនៅឡើយទេរឿងរ៉ាវដ៏ក្តៅគគុកដែលកំពុងតែកក្រើកខ្លាំងនៅប្រទេសថៃនេះត្រូវបានមហាជនទូទៅជាពិសេសប្រជាជនថៃតែម្ដងមានជំនឿថាក្រុមក្មេងៗទាំងនោះអាចនឹងខុសពាក្យខុសសម្ដីបញ្ចេញសកម្មភាពមិនគប្បីណាមួយឬប្រមាថមើងងាយទើបធ្វើឲ្យវិញ្ញាណឬបារមីដ៏ស័ក្តិសិទ្ធិដែលឃុំគ្រងថែរក្សានៅក្នុងរូងភ្នំនោះដែលមានរូបសំណាកព្រះម៉ែយ៉ាងណាមិញតាក់ទងនឹងរឿងរ៉ាវនេះផងដែរបើតាមការដកស្រង់ពីរឿងព្រេងនិទានថៃពីភ្នំថាមលួងនេះមានសាច់រឿងមួយបានដំណាលថាកាលពីយូរលង់ណាស់មកហើយមានម្ចាស់ក្សត្រីដែលមានរូបសម្រស់ស្រស់ស្អាតមួយអង្គបានចាប់ចិត្តប្រតិព័ទ្ធធ្លាក់ក្នុងអន្លង់ស្នេហ៍ជាមួយនឹងបុរសជារាសសាមញ្ញម្នាក់រហូតដល់ព្រះនាងទ្រង់មានព្រះគភ៌ក្រោយរឿងរ៉ាវទំនាក់ទំនងស្នេហានេះត្រូវបានហាមឃាត់ព្រះនាងនិងបុរសជារាសនោះក៏បានសម្រេចចិត្តពង្រត់គ្នារហូតមកដល់រូងភ្នំថាមលួងនេះធ្វើជាជំរកស្នាក់អាស្រ័យនៅទីនោះតែម្ដងលុះនៅថ្ងៃមួយនៅពេលដែលបុរសជាប្តីបានចេញទៅរកអាហារផ្លែឈើក៏ស្រាប់តែត្រូវកងទ័ពរបស់ហ្វេណារបស់ព្រះបិតាព្រះនាងចាប់បាននិងសម្លាប់ចោលក្រោយពីដឹងថាបុរសជាស្វាមីរបស់ទ្រង់បានស្លាប់ព្រះនាងក៏បានសម្រេចចិត្តចាក់សម្លាប់ខ្លួនទ្រង់នៅក្នុងរូងភ្នំនោះតែម្ដងរឿងព្រេងបុរាណនេះបានដំណើរបន្តទៀតថានៅពេលនោះឈាមរបស់ព្រះនាងក៏បានក្លាយទៅជាទឹកហូរកាត់តាមរូងភ្នំខណៈដែលខ្លួនប្រាណរបស់ទ្រង់វិញក៏ស្រាប់តែប្រែក្លាយទៅជាភ្នំព័ទ្ធជុំវិញរូងភ្នំនោះដែលមើលទៅដូចមានរូបរាងប្រៀបបីដូចជាមនុស្សស្រីកំពុងតែកេងគួរឲ្យដឹងផងដែរថានៅព្រឹកថ្ងៃទី29ខែមិថុនានេះដោយអស់ជំរើសក្នុងការជួយក្មេងទាំង13រូបនេះក៏កំឡុងថ្ងៃក៏បានត្រៀមរៀបចំនៅអាហារពិលខ្មៅដៃក្រដាសផែនទីក្នុងរូងភ្នំក៏ដូចជាសម្ភារៈចាំបាច់ផ្សេងដាក់ក្នុងប្រអប់មួយបណ្ដែតតាមទឹកសង្ឃឹមថាអាចនឹងទៅដល់ក្មេងៗរងគ្រោះនៅខាងក្នុងក្នុងប្រអប់នោះក៏បានភ្ជាប់ជាមួយនឹងសម្បត្តិថាប្រសិនជាអ្នកទទួលបានប្រអប់នេះសូមប្រាប់ពីទីតាំងដែលអ្នកកំពុងស្ថិតនៅរួចសរសេរទៅក្នុងប្រអប់បណ្ដែតតាមទឹកមកវិញនោះពួកយើងនឹងប្រញាប់ចុះទៅជួយនាំមកជូនដោយហាងលក់សម្លៀកបំពាក់ Little Fashion